ខ្ញុំសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល សូវីសាគឺជាតារាចម្រៀងមួយល្បីមួយរូបផងដែរនៅក្នុងត្រណមរស្មីហងមាសដែលបន្តពីចារៀបអាពាហ៍ពិពាហ៍ជាមួយនឹងលោកថមមីរៀលឥឡូវនេះក៏ទទួលបាននៅចំណងដៃដែលនឹងសម្រាលនៅក្នុងប៉ុន្មានខែខាងមុខនេះរយៈពេលប៉ុន្មានខែចុងក្រោយនេះផងដែរគេសង្កេតឃើញថារូបរាងរបស់សូវីសាមានការប្រែប្រួល ពីមួយថ្ងៃទៅមួយថ្ងៃដោយមើលទៅគឺមានសាច់ចាស់ម៉ាប់ម៉ាប់តែម្ដងដោយសារតែហេតុនេះហើយទើបប៉ុន្មានថ្ងៃមកនេះសូវិសេសបានបង្ហាញអារម្មណ៍មួយនៅលើចែកករណីហ្វេសប៊ុករបស់នាងថាមានអារម្មណ៍ថាឥឡូវនេះពេលទៅផ្សាររឺទៅណាមកណារឺក៏ចូលរួមកម្មវិធីទួយធំនានាគឺខ្ញុំចាប់ផ្ដើមទទួលបានការមើលលើមើលក្រោមពីមនុស្សឯកតេមួយចំនួនតូច អ្នកដែលមើលមកក្នុងទឹកមុខចំអកមើលលក្ខណៈដូចឃើញសត្វចម្លែកហើយមើលខ្សឹកខ្សៀវពីការប្រែប្រួលរូបរាងនិងការឡើងគីឡូរបស់ខ្ញុំចង់ប្រាប់ថាខ្ញុំក៏មិនចង់ឡើងគីឡូអីចឹងដែរគ្មានស្រីណាគេចង់ពពោះធាត់ដោយជ្រូកឬពពោះស្គមដោយតុកែទេគ្មានស្រីណាចង់អាក្រក់ទេតែធ្វើម៉េចបើសុខភាពវាប្រែប្រួលអីចឹង តែស្រីណែអាចកំងបានថាពេលពពោះខ្ញុំត្រូវតែធាត់ឬខ្ញុំត្រូវតែស្គមចឹងបានថាពិបាកណាស់អារឿងផ្កាភ្នែកញាតនេះមួយគឺគាត់មិនត្រូវទេស្គមពេកក៏ខុសធាត់ពេកក៏ខុសសពេកក៏ខុសខ្មៃក៏ខុសតែដើម្បីកូនខ្ញុំខ្ញុំនឹងរឹងមាំជានិច្ចតែចង់អ្នកណាថាអីក៏ថាទៅមិនសំខាន់ទេអ្វីដែលសំខាន់បំផុតសម្រាប់ខ្ញុំពេលនេះគឺប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំកាន់តែខ្លាំង ពេលខ្ញុំពពោះក៏ទុកខ្ញុំដូចព្រះនាងក៏ថ្នមខ្ញុំដូចកែវនិងយកចិត្តទុកដាក់ពីសុខភាពខ្ញុំនិងកូនណាស់ហើយគ្រួសារខ្ញុំទាំងមូលក៏ពួកគាត់យកចិត្តទុកដាក់ជាមួយខ្ញុំបំផុតដែរអញ្ចឹងអ្នកដែលភ្នែកត្រង់មាត់ត្រង់ទឹកឡាយអើយជួយឲ្យកម្លាំងចិត្តអ្នកពពោះផងកុំត្រង់ត្រង់ពេកអីចាំសម្រាកកូនហើយចាំយើងស្អាតវិញក៏បានដែរមែនទេម៉ាក់ម៉ាក់គ្នាយើង ចាចឹងនេះគឺជាការសម្ដែងនៃការអន់ចិត្តមួយចាធម្មតាទេសម្រាប់នារីនៅពេលដែរពពោះចាអ្នកខ្លះគឺចាភាកតិចហ្នឹងគឺគាត់អាចថាមិនឡើងគីឡូទៅណាទេគាត់ឡើងតែក្បាលពោះចឹងណាប៉ុន្តែភាកច្រើនសម្រាប់នារីនារីយើងហ្នឹងគឺថាឡើងគីឡូខ្លាំងចាទោះយ៉ាងដូចជាសំបីតែចាអ្នកអស់សង្គមកញ្ញានៅពេលដែលគាត់ពពោះចាកាន់តែធំកាន់តែចាស់ខែក៏ឡើងគីឡូខ្លាំងដូចគ្នាដែរ ចឹងហើយគឺថាម៉ាក់ម៉ាក់ពេលហ្នឹងគាត់ចាប់ផ្ដើមអត់សូវសុខចិត្តទេព្រោះថារៀងធាត់ចឹងណាមិនសុខចិត្តខ្លួនគាត់ធាត់ក៏ប៉ុន្តែគឺគាត់នៅតែចាស់សុខចិត្តដែរតែមានបេប៊ីចាគឺគាត់ប្រឹងថែទាំថ្មីឲ្យបេប៊ីនៅខាងក្នុងមានសុខភាពល្អចឹងគាត់ការញ៉ាំរបស់គាត់អីចឹងត្រូវតម្រូវឲ្យកូនហ្នឹងទៅទោះបីជារូបខ្លួនឯងមានការប្រែប្រួលយ៉ាងណាហ្នឹងគឺថាបណ្ដោយតាមនឹងសិន ចឹងហើយគឺចាំនៅពេលដែលសម្រាកកូនហើយចាំសងសឹកចាយករៀងស្អាតយករៀងពីក្រមុំនឹងត្រឡប់មកវិញណាចាចាអញ្ចឹងអ្នកខ្លះគឺថាគាត់តាមមើលតាមសង្កេតក៏ដូចជាអ្នកខ្លះទៀតគឺគាត់និយាយចំតែម្ដងណាថាអូឥឡូវរៀងរូបរាងមើលទៅគឺដូចជាពេលពពោះចឹងទៅដូចជាធាត់ខ្លាំងអ្នកខ្លះគឺគាត់ប្រើពាក្យពេចន៍មិនសមរម្យដែលធ្វើឲ្យយើងស្ដាប់ទៅហើយគឺប្របាក់ទទួលយកចាគឺដូចជាអ្នកនេះសុខសាន្តគាត់បានបរិយាយអញ្ចឹងណាចា មកត្រង់ភ្នែកត្រង់អីហ្នឹងគេថាជួយឲ្យកម្លាំងចិត្តអ្នកពពោះផងចាប៉ុន្តែអ្នកនេះគឺបានបន្ថែមហើយថាទោះជាបីជាយ៉ាងណាក៏ដោយក៏អ្នកនេះនៅតែសប្បាយចិត្តណាចាដោយសារតែមានប៉ាប៉ាចាគឺអលោកថមមីរៀលក៏ដូចជាសមាជិកនៅក្នុងក្រុមគ្រួសារទាំងមូលហ្នឹងគឺតែងតែចាជួយថែទាំក៏ដូចជាផ្ដល់កម្លាំងចិត្តដល់គាត់ជានិច្ច ចាស់ហើយជារឿយជាមិនមែនជារឿយៗទេថាជាញឹកញាប់តែម្ដងណាបើយើងក្លែកទៅលើ Facebook របស់អ្នកទាំងពីរស្វាមីភរិយាមួយគូនេះគឺពិតជាស្វីតចាស់ពិតជាផ្អែមល្ហែមខ្លាំងមែនទែនគាត់តែងតែបង្ហោះនៅរូបភាពចាស់ការដើរកំសាន្តក៏ដូចជាការធ្វើបុណ្យចាស់រួមគ្នាជាគូចាស់ជាមួយប្តីប្រពន្ធរបស់គាត់នឹងចា
chứng cứ tha cô được bỏ qua được sống tây nó cứ mình toàn là sầm ra mình thấy cái quạt bàn đặt chung mọi sra chạy ra cứ trên nì chà chứng nên khi ông có sống mình chọc cha tệ tông tên nâng cha dù vì sao đại quạt bằng hành ở rộng cha ở ổn chất tên nâng cơ sai phân nê cha mình đồng ảnh cả tệ môi chung nguồn tên lời ca phá lập đô rục riêng rộng bỏ qua để về đại quạt bộ phố nâng cơ chọc tại trang phần này mình chỉ mất tại dù bọn lời bấy lúc này ai comment này khẳng cao video này bàn nét cha hãy cơ sống ổ côn cho bộ ca tập lạc tu sân nào bỏ ổn lúc này chúc cho môi nhu rụng nên khi chống nơi video cái tiết cha sống ổ côn sống chung rịp lìa.